ប្រមូលលុយគេបែរជាយកទៅចាយខ្លួនឯងយកទៅទិញសម្ភារៈទំនើបទិញឡានទិញទូរស័ព្ទទិញផ្ទះទិញដីឡូអ្នកទាំងអស់គ្នារឿងសហស្ថាបនិកឡានដឹកអាចនេះមើលទៅអាចនឹងជាប់គុកដែរអត់អ្នកទាំងអស់គ្នាដោយមនុស្សរាប់ពាន់រាប់សែនអ្នកនឹងកំពុងមានការជជែកវែកញែកលើអ៊ីនធឺណិតយ៉ាងខ្លាំងដោយពេលថ្មីថ្មីនេះគឺមានការផ្ទុះស្រាយគ្នារវាងលោកខាន់ចอมខ្លាំងនឹងហើយនិងលោកណាវ៉ាត់ពាក់ព័ន្ធនឹងលុយមូលនិធិដោយឥឡូវនេះគឺលោកខាន់ចอมខ្លាំងគឺគាត់បានដកលុយរបស់គាត់ផ្ទាល់ខ្លួនចំនួន50000បាតបាញ់ជូនទៅលោកណាវ៉ាត់វិញហើយប៉ុន្តែលោកណាវ៉ាត់គឺគាត់អត់ត្រូវការលុយផ្ទាល់ខ្លួនរបស់ខាន់ចอมខ្លាំងនឹងទេគឺគាត់ត្រូវការលុយដែលជាមូលនិធិដែលគាត់បានបាញ់ទៅឥឡូវនឹងកំពុងមានការវែកញែកយ៉ាងខ្លាំងនៅក្នុងប្រទេសថៃដូច្នេះអ្នកទាំងអស់គ្នាអាចទេបានទេថាខាន់ចอมខ្លាំងគឺអាចរួចផុតពីសំណាញ់ច្បាប់ដែរអត់អ្នកទាំងអស់គ្នារឿងអ្នកដែលប្រមូលលុយមូលនិធិនេះបើអ្នកដែលគេស្មោះត្រង់មិនអីទេតែបើអ្នកដែលគេមិនមានភាពស្មោះត្រង់ដោយអាខាន់ចอมខ្លាំងនេះអញ្ចឹងគឺប្រជាជនចាប់ផ្ដើមស្រែកពេញប្រទេសហើយថាអាហ្នឹងវាបានបោកប្រាស់លុយប្រជាពលរដ្ឋហើយករណីបែបនេះក៏មាននៅស្រុកខ្មែរយើងដែរមួយចំនួនដែលគាត់បានធ្វើទង្វើបែបហ្នឹងស្រៀងរៀងគ្នាហ្នឹងហើយអ្នកដែលគេល្អខ្ញុំអត់និយាយទេតែអ្នកដែលគាត់ធ្វើទង្វើដ៏ថោកទាបមួយនេះប្រមូលលុយគេហើយបែរជាយកទៅចាយខ្លួនឯងអានេះគឺជារឿងដែលថោកទាបបំផុតហើយក៏មិនគួរកើតមាននៅក្នុងសង្គមណាមួយដែរប្រមូលលុយគេបែរជាយកទៅចាយខ្លួនឯងយកទៅទិញសម្ភារៈទំនើបទិញឡានទិញទូរស័ព្ទទិញផ្ទះទិញដីឡូរឿងទាំងអស់នេះមិនមែនចេះតែនឹកឃើញនិយាយទេគឺសុទ្ធតែរឿងនោះមានពិតកើតឡើងនៅក្នុងសង្គមរៀងរាល់ថ្ងៃមិនថានៅស្រុកខ្មែររបស់យើងឬក៏នៅណាទេតើអ្នកទាំងគ្នាអាចទាយបានទេថាថ្ងៃអនាគតខាន់ចอมខ្លាំងនេះអាចជាប់ពន្ធនាគារឬក៏អត់កុំភ្លេច comment នៅខាងក្រោមវីដេអូនេះ។